មែនណែបាទសบายហារទៅខ្លួនតែអញ្ចឹងណាមេដាសានសบายចិត្តខ្លាំងណាស់អើយតែបងនឹងរៀបមង្គលការហើយមេដានឹងបីដារបស់បងនឹងណាមកវាប្រសាងមនុស្សឲ្យព្រះស្មៃមកប្រសាងនឹងលុយមួយអូក៏បានគេស្រោចពីការប្រសាងនោះប្រារិទ្ធបីដាព្រះមេដាមានប្រាស់តម្រេះយ៉ាងល្អប្រសាងអាចារ្យម្ចាស់បងមិនតន់មានព្រះស្វាមីយ៉ាងទូទៅគុំជួយដល់ហើយបើអីទេបើអញ្ចឹងព្រះមេដាស្រេចយើងទៅចូលមហានគរទូប្រំគុំខ្ញុំទៅណាដល់ណាគាត់ដំណើរមក Thank you.